ារម្មណ៍បងពេលនេះឈឺចាប់បែងដូងបងពេលនេះអាចកាចង់ប្រាប់មីស្មួនឲ្យយល់ពីចិនដាតែមិនអាចវិចារចេញពីចិត្តរឿងរ៉ាវខ្លាំងខ្លាំងលាក់ទុកក្នុងចិត្តចង់សារភាពប្រាប់ស្រោមិនថាបងឈឺចាប់តើគួរនិយាយយ៉ាងណាមិនហ៊ានស្ដីមិនហ៊ានសើសាប់បានត្រឹមឈឺចាប់ពួនទៅចិត្តតែម្នាក់អើយចង់ជ្រៀងចង់រៀបរាប់ចេញពីចិត្តប្រាប់ទៅវមិនថាបងស្នេហ៍ពិតលើរូបស្រីបងទូចិត្តពេលអូនចាំជិញស្ទើរតែស្លាប់ពេលអូននៅក្បែរអ្នកថ្មីតើត្រូវធ្វើអ្វីទើបអូនវិលវិញមករកបងបងខ្វល់បងនឹកអនុសាកនឡងប្រឹងសំដែងប្រាប់នួនល្អងក្រែងអូនស្រណោះចោមរៀងដែលអូនជួលចិត្តស្ងប់ជ្រៀងពេលនេះគ្មានរសជាតិសងស្នេហ៍ប្រែចិត្តស្មងចម្រៀងពីរੂប្រែគ្មានណាបងទូ
ចិត្តពេលអូនចាំជិញស្ទើរតែស្លាប់ពេលអូននៅក្បែរអ្នកថ្មីតើត្រូវធ្វើអ្វីទើបអូនវិលវិញមករកបងបងខំខលបងនឹកអនុសាសន៍ក่อนលោព្រឹងសំដែងប្រាប់នួនល្អងក្រែងអូនស្រណោះចំរៀងដែលអូនជួលចិត្តស្ងប់ច្រៀងពេលនេះគ្មានរសជាតិសោះស្នេហ៍ប្រែចិត្តស្មងចំរៀងពីរੂប្រែគ្មានណា